បាត់ថ្មីលោកឈីដេវីតជាមួយ DJ Soda អ្នកគាំទ្រសរសើរថា MV មិនចាញ់បរទេស Dragon Beer ដើមសបៃជាមួយ Dragon ពិសាដោយការទទួលខុសត្រូវបទថ្មីរបស់តារាចម្រៀងលោកឈីដេវីតនិង DJ ល្បីល្បាញប្រទេសកូរ៉េខាងត្បូង DJ សូដាមានចំណងជើងថា We Made It ត្រូវបានអ្នកគាំទ្រនិងអ្នកទស្សនាសរសើរថា MV មិនចាញ់បរទេសប៉ុន្មាននោះទេខណៈក្នុងបទចម្រៀងនេះ DJ សូដាបានស្លៀកឈុតបុរាណខ្មែរនិងច្រៀងជាភាសាខ្មែរផងដែរកាលពីថ្ងៃទី8ខែមិថុនាឆ្នាំ2024តារាចម្រៀងលោកឈីដេវីតបានចេញ teaser ផ្លូវការបទចម្រៀងនេះប្រមាណជាង30វិនាទីដោយមាន DJ សូដាផ្ដើមច្រៀងជាភាសាខ្មែរតែទីអ្នកគាំទ្រជាច្រើនអ្នករងចាំវីដេអូបទចម្រៀងពេញរហូតមកដល់ថ្ងៃទី23ខែមិថុនានេះអំឡុងពេលលោកនៅឯប្រទេសបារាំងបានទម្លាក់បទពេញនៅក្នុងនោះបានបង្ហាញនៅឈុតឆាកជាមួយរថយន្តទំនើបជាច្រើនប្លង់ថតប្លែកភ្នែកអ្នកទស្សនាជាពិសេស DJ Soda បានបំពាក់នៅឈុតបុរាណស្បៃធំយ៉ាងស្រស់ស្អាតមិនតែប៉ុណ្ណោះថែមទាំងច្រៀងជាភាសាខ្មែរបានប៉ុន្មានឃ្លាយ៉ាងច្បាស់ទៀតផងបណ្ដាអ្នកគាំទ្រនិងអ្នកបង្កើតមាតិកាបានចែករំលែកនិងបញ្ចេញមតិគ្រប់រូបគ្នាថា MV ថ្មីរបស់លោកពិតជាប្លែកមិនចាញ់បរទេសនោះទេសម្បិតារា Rap Red King ក៏បានចូលបញ្ចេញមតិផងដែរគួរឲ្យដឹងដែរថាក្រោយចាក់ចេញពីផលិតកម្មលោកជា David Bang ឯករាជ្យនិពន្ធបទថ្មីជាច្រើនមួយរយៈចុងក្រោយនេះសឹងតែគ្រប់បទចម្រៀងរបស់លោកគឺពាក់ព័ន្ធនឹងការលើកស្ទួយវប្បធម៌អរិយធម៌ខ្មែរបើមិនដូច្នោះក៏មានការបញ្ចូលនៅរូបភាពបុរាណខ្មែរទូយ៉ាងដូចបទដែលទើបចេញថ្មីក្រោយគេនេះបែបជាចម្រៀង Rap ក៏មាន DJ Soda បំពាក់ឈុតបុរាណខ្មែរផងដែរDragon Beer ដើមសបៃជាមួយ Dragon ពិសាដោយការទទួលខុសត្រូវ